ហើយគឺជាវិទ្យាល័យដែលអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោកបារ៉ាអូបាម៉ាគាត់រៀននៅនឹងសួស្តីទាំងអស់គ្នាឥឡូវយើងមកតវីដេអូវគ្គមុនណោះបងប្អូនជឿថាខ្ញុំច្នៃពួកខ្ញុំច្នៃពេលមកយប់2ថ្ងៃហ្នឹងគឺដើម្បីមកជួបគេរយៈពេល10នាទីហួសចិត្តមែនតើដោយសារតែនៅកន្លែងខ្ញុំនៅហ្នឹងគឺគេអត់មានរៀបចំអីនឹងទេប៉ុន្តែខ្ញុំត្រូវមកអង្គុយឲ្យគេមើលមុខហើយនឹង scan កាយហ្នឹងចំនួនដល់10នាទីទេតែត្រូវច្នៃពេលហោះឲ្យមកនៅនឹងឡើង7 2ថ្ងៃអញ្ចឹងណាអឺពួកអីវាតេតងទៅនឹងឯកសារដែលខ្ញុំត្រូវរត់ការពេលដែលខ្ញុំមកនៅហ្នឹងគឺគេត្រូវការថត scan មើលសពគ្រប់បែបយ៉ាង scan កាយហើយ scan ហ្នឹងមិនមែន scan ធម្មតាលក្ខណៈថាដើម្បីចូលប្រព័ន្ធគេអញ្ចឹងអរគុណហើយការងារហ្នឹងវាលឿនទេប៉ុន្តែដោយសារគេអត់មាន office អីនៅកន្លែងដែលពួកខ្ញុំនៅអញ្ចឹងទៅត្រូវជិះយន្តហោះអីញញៃច្រើនពីនោះមកតែក៏ជាឱកាសឲ្យពួកខ្ញុំមកស្គាល់កន្លែងហ្នឹងដែរហើយនេះធ្វើឲ្យទាំងអស់គ្នានៅការិយាល័យ USCIS គេហ្នឹងដែលពាក្យពេចគេពេញ United States Citizenship and Immigrant Service ហ្នឹងដែលជាកន្លែងសម្រាប់អ្នកដែលធ្វើសញ្ជាតិឬក៏ឯកសារអន្តរប្រវេសន៍នៅស្រុកអាមេរិកហ្នឹងអញ្ចឹងណាអញ្ចឹង office ហ្នឹងគឺតាក់ទងឯកសារនឹងទាំងអស់ត្រូវរត់ឆ្លងកាត់ពួកគាត់ដើម្បីឲ្យគាត់ត្រួតពិនិត្យវាទៅតាមអីដែលយើងចង់ធ្វើអញ្ចឹងណាយើងចូលសញ្ជាតិឬក៏យើងចង់ធ្វើអាប័ណ្ណអន្តរប្រវេសន៍នៅអាមេរិកហ្នឹងអញ្ចឹងយើងត្រូវមកធ្វើការ scan ការអីអញ្ចឹងទៅហើយតែអីដែលគួរឲ្យចាប់អារម្មណ៍ហ្នឹងពេលដែលខ្ញុំឆ្លងកាត់ឯកន្លែងប្រព័ន្ធត្រួតពិនិត្យសុវត្ថិភាពគេហ៎កន្លែង security check មុននឹងយើងចូលទៅដល់ការ scan ហ្នឹងមានអ្នកដែលគាត់ check មើលហើយគាត់គេឃើញ passport ខ្ញុំហើយគេឡើងភ្ញាក់ផ្អើលថាអូយមកពីខ្មែរចម្លែកណាស់មកពីខ្មែរដោយសារអត់សូវដែរមានកម្ពុជាទេហើយយើងកាន់ passport មកពី Cambodia អញ្ចឹងទៅគេ surprise មែនតើគេថាអត់ដែរអត់សូវមានហ្មងនិយាយថាកម្រមានខ្មែរមកធ្វើឯកសារនឹងដល់ហ្នឹងទីមួយវាអាចនិយាយបានថាអត់សូវមានខ្មែរមករៀបអំពីពីពីនៅលើកោះហ្នឹងនៅលើរដ្ឋហ្នឹងទេគេមកគេមកលេងឬក៏គេមកនៅក្នុងករណីផ្សេងអញ្ចឹងណាបាទហើយចេញពីនឹងមកពួកខ្ញុំក៏ទៅថានាំគ្នាទៅមើលមលនៅចិត្តហ្នឹងមើលមលគេព្រះធម្មវាមានឈ្មោះល្បីដែរអាឡាមអណាយ៉ាស់យ៉ាស់មអណាគ្នាយើងធ្លាប់មើលរឿងណារឿងមអណានិយាយទៅឈ្មោះមអណាហ្នឹងគឺថាកន្លែងណាតំណងគំនងគេដាក់ឈ្មោះហ្នឹងហ្មងទាំងរឿងតកតាទាំងទីតាំងផ្សារធំធំអីចឹងណាអា The Ala Moana ហ្នឹងពេលខ្ញុំសើចទៅ surprise ដែរតាវាគឺជា mall វាដូចផ្សារទំនើបនៅស្រុកខ្មែរយើងដែរតែផ្សារហ្នឹងវាឈរនៅលើលំដាប់ថ្នាក់លេខ8ផ្សារធំនៅសហរដ្ឋអាមេរិកប៉ុន្តែអីដែលគួរឲ្យចាប់អារម្មណ៍មែនតើខ្ញុំអត់ចង់ជឿទេនេះគេថាផ្សារហ្នឹងគឺជាផ្សារដែលមានដែលជាផ្សារអត់ដបូលណាដូចទាំងអស់គ្នាឃើញអញ្ចឹងគឺពន្លឺព្រះអាទិត្យចូលហើយវាមានអាគារសងខាងអីអញ្ចឹងទៅអញ្ចឹងគេថាផ្សារហ្នឹងគឺជាផ្សារដែលអត់មានដបូលធំជាងគេនៅលើពិភពលោកអស់គ្នាជឿអត់បើប៉ះសិនជាវាណាគេធ្លាប់ទៅផ្សារណាដែលវាអត់ដបូលអញ្ចឹងធំជាងហ្នឹងចាំប្រាប់ផងប៉ុន្តែអ៊ីនធឺណិតវាប្រាប់ខ្ញុំអញ្ចឹងណាខ្ញុំដឹកអត់ចង់ជឿថាខ្ញុំនៅកន្លែងចឹងចឹងសោះនិយាយមែន Wow. But they really sell stuff here? Oh, yeah, it's super expensive. Wow, the Chanel and bam. Bam, a brand kit phong, Prada, Prada. Wow. Còn tầm mơ nó có đơn ta. Nhẹ sạch. Chanel. Up to a sunny day, clear blue sky.
You're the nerd in all my plate, only goodbye. ហើយបន្ទាប់មកក៏ពុំថាហៅទិញអីតិចៗញ៉ាំអីពួកអីវារៀងក្តៅដែរហើយកន្លែងនេះគេលក់ប្រភេទក្រែមអ៊ីតាលីគេហៅ gelato កន្លែងហ្នឹងនិយាយទៅគេលក់ដូចជាមួយស្លាកព្រាមួយស្កូបគេហ្នឹងដូចជា4ដុល្លារកន្លះអីហ្នឹងឯងទាំងអស់គ្នាយើងនេះដែរហ្នឹងហើយមកមួយកែវហ្នឹងគឺ7ដុល្លារអីហ្នឹងឯងទាំងអស់គ្នានិយាយទៅរៀងថ្លៃគេសោះហើយផលខ្ញុំយកហ្នឹងដូចជាអត់ដល់ទេដោយសារតែខ្ញុំតាពីស្លាកព្រាខ្ញុំហូបអត់អស់អញ្ចឹងខ្ញុំដាក់កន្លះកន្លះស្លាកព្រារសជាតិពីរផ្សេងគ្នាតែឆ្ងាញ់ណាស់តាហើយអត់ទាន់បានហូបអីទេតែហូបក្រែមមុនចឹងមានអារម្មណ៍ថាវាដូចខុសប្រក្រតីទៅពួកខ្ញុំមកក្រោមកមើលគេលក់មកហូបអីខ្លះចឹងខាងលោមានអីតំណងអាចហូបបានប៉ុន្តែដូចអត់ទេទាំងអស់គ្នាមើលទៅ I'm grinning ear to ear My face in the open air and the one I hold dear She's right here loving on me I'm so in love Yeah life is good Yeah life is good សានឹងធំរបស់គេមែនទាំងអស់គ្នាពួកខ្ញុំគ្មានបានដើរសពណានៅសោច្រើនទៀតណាដែលអត់បានដើរហើយនេះមើលឃើញផ្លាក Victoria's Secret នេះហើយខ្ញុំនឹងនិយាយអួតថាខ្ញុំមានប្រើខ្ញុំមានប្រើតែមានតែកប់ fake មានម៉ាត់ភាពណាទៅទិញអា brand ហ្នឹងលោកអើយតែគ្រាន់ថាបានចូលកន្លែង brand មើលពីចង្អាយចឹងណា window shopping ជាមួយគេជាមួយឯងចឹងទៅយើងមើលសិនទៅមិនដឹងពេលណាមានឱកាសទិញទេមើលតើអាចនេះទៅទាំងអស់គ្នាទាយមើលថាតម្លៃម៉ានប៉ក់ប៉ក់60ដុល្លារតែមើលមិនដឹងស្អាតអីនេះអើយខ្ញុំអត់ចង់និយាយច្រើនទេជាមួយនឹងកាអាយប្រេងនេះហើយអានេះមួយទៀតខ្ញុំឈឺចាប់មកពេលឃើញអាយយាយធម្មតាតម្លៃ40រៀលអីនេះខ្ញុំមើលតែប៉ុណ្ណឹងហើយទៅឈប់មើលហ្មងទៅកាអាយប្រុសថ្លៃជាងពេកទៀតលោកអើយហើយអស្ចារ្យមួយដែរកន្លែងនេះគេមានបាល់មានអីអញ្ចឹងនៅក្នុង mall គេប៉ុន្តែគេមានលក់គ្រឿងអាហារសម្រាប់តិចតួចពេលណាគេហត់ចង់អង្គុយញ៉ាំអីមួយទៀតផ្លិចប្រាំនៅ Honolulu ហ្នឹងក៏ជាទីកន្លែងដែលបុគ្គលល្បីឈ្មោះនៅសហរដ្ឋអាមេរិកហ្នឹងគាត់កើតនៅនឹងអញ្ចឹងណាកន្លែងហ្នឹងគឺជាសាលាគេហៅ Punahou ទាំងអស់គ្នាហើយគឺជាវិទ្យាល័យដែលអតីតប្រធានាធិបតីសហរដ្ឋអាមេរិកលោក Barack Obama គាត់រៀននៅហ្នឹងពីអ្នកនឹងទៅនិយាយប្រាប់តាហើយខ្ញុំថាអូគាត់នៅនឹងអញ្ចឹងស្រុកកំណើតគាត់នៅគាត់កើតនៅ Honolulu នឹងដែរអ្នកល្បីនឹងអ្នកចេះសង្ឃឹមថ្ងៃមួយយើងល្បីដែរអញ្ចឹងណាទាំងអស់គ្នាហើយនៅជីឡានអង្គុយនិយាយគ្នាច្រើននៅលើឡាននឹងពួកអីពួកខ្ញុំជីឡានចេញពីនេះទៅគឺឈ្មោះទៅរកឆ្នេរសមុទ្រដ៏ធំមួយដែលវាមានអាឡុកខ្លាំងមែនតើខ្ញុំមិនដែលឃើញទេនិយាយមែនអញ្ចឹងកុំភ្លេចតាមដានជាមួយគ្នាព្រោះខ្ញុំថាចង់ដាក់នឹងដែរតែវីដេអូវាវែងពេកអញ្ចឹងចាំមានពេលចាំខ្ញុំកាត់វីដេអូក្រោយតែស្អាតណាស់អានោះគឺស្អាតណាស់តានីតែស្អាតហ្មងអូខេជម្រាបលា